ញ្ញាតគ្រប់នឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីយល់ដោយម្ដេចដែរពេលឃើញព្រះសង្ឃមួយអង្គប្រើសម្ភារៈប្រែប្រែនបែបនេះតាមវិន័យសាសនាតើខុសឬត្រូវកន្លងមកមហាជនទូទៅបានស្គាល់ហើយព្រះសង្ឃព្រះនាមកក្កដាសុភ័ណ្ឌដែលព្រះអង្គបានធ្វើសកម្មភាពសប្បុរសធម៌ជាច្រើនដោយតែងតែយកអំណោយទៅជួយដល់ប្រជាពលរដ្ឋក្រីក្រជនចាស់ជរានិងក្មេងកំព្រាជាដើមពេលនេះព្រះអង្គបានធ្វើឲ្យអ្នកលេង Facebook ជាច្រើនមានការចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើជីវភាពក្នុងនាមជាព្រះសង្ឃរបស់ព្រះអង្គក្រោយឃើញការប្រើប្រាស់សម្ភារៈនិយមមានដូចជាទូរស័ព្ទទំនើបទំនើបកាបូបដៃប្រែនប្រែនហើយក៏មានថវិកាច្រើនរហូតបានទៅលេងនៅក្រៅប្រទេសទៀតផងជុំវិញការចាប់អារម្មណ៍ពីសំណាក់អ្នកលេង Facebook នេះដែរដោយមិនបង្អង់យូរព្រះដេចគុណកក្កដាសុភ័ណ្ឌក៏បានបង្ហោះសារឆ្លើយតបទៅតាមអារម្មណ៍លើព្រះអង្គវិញយ៉ាងដូចនេះថាខ្ញុំនៅកន្លែងភ្លឺអ្នកឯងនៅកន្លែងងងឹនហើយអ្នកឯងច្រណែនខ្ញុំវាជារឿងអ្នកឯងហើយអ្នកឯងមិនចូលចិត្តខ្ញុំខ្ញុំក៏មិនដឹងធ្វើយ៉ាងម៉េចដែរតែកុំមករករឿងខ្ញុំមុនទៅបានហើយបើមិនអញ្ចឹងទេដឹងគ្នាហើយប្អូនទោះបីអ្នកឯងជាអ្នកណាមកពីណាក៏ដោយឬក៏អ្នកឯងជាកូនអ្នកណាក៏ដោយខ្ញុំមិនខ្វល់នោះទេតែកុំភ្លេចថាប្រទេសខ្មែរក៏មានច្បាប់ដែរណាប្អូនមកចង់លេងជាមួយនឹងអ្នកណាមិនលេងមកលេងជាមួយនឹងកក្កដាសុភ័ណ្ឌគិតហើយនៅប្អូនពិតជាគិតខុសហើយលោកប្រើថងយាមគេជេអាចោថងយាមដល់ពេលលោកប្រើកបោប្រែនគេថាលោកប្រើរបស់ប្រែនប្រែនតែពេលនេះអាត្មាដូរមកប្រើថងវត្តវិញម្ដងមើលអស់ប៉ុន្មានលុយប្រើថងប្រែនប្រែនចាក្រោយឃើញរូបភាពអស់ទាំងនេះតើបងប្អូនយល់យ៉ាងណាដែរចំពោះព្រះសង្ឃមួយអង្គនេះតើខុសនឹងសាសនារបស់ព្រះពុទ្ធដែរឬទេក្រោយឃើញរូបអស់ទាំងនេះបានធ្វើឲ្យអ្នកលេងនៅក្នុងបណ្ដាញសង្គមគឺថាមានការមិនពេញចិត្តគឺមិនតិចគ្នាដែរនោះទេហើយក៏មានអ្នកគាំទ្រអ្នកមិនបញ្ចេញមតិក៏មានមិនតិចនោះដែរដោយយើងសង្កេតឃើញថាព្រះដេចគុណគឺប្រើសម្ភារៈនិយមក៏ដូចជាធ្វើសកម្មភាពផ្សេងៗដែលដូចជាជនសាមញ្ញធម្មតាមិនមែនជាព្រះសង្ឃអញ្ចឹងហើយមួយវិញទៀតនៅពេលដែលឃើញព្រះសង្ឃមួយអង្គនេះគាត់ធ្វើសកម្មភាពអស់ទាំងនេះហើយក៏បានមានអ្នកយកទៅត្រូលគឺថាជាច្រើនមែនទែននិយាយពាក្យឌឺឌឺឲ្យគឺថាធ្វើឲ្យមានអ្នកសៀក៏ដូចជាឡាចមិនតិចនោះទេតើប្រិយមិត្តទាំងអស់គ្នាយល់យ៉ាងណាដែរចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះចំពោះមតិបងប្អូនក៏សូមខមមិននៅខាងក្រោមវីដេអូមកណាចាអរគុណបងប្អូនទាំងអស់គ្នាកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា